សូមអនុមោទនាអនុមោទនាបុណ្យសូមអនុមោទនាកុសលជាបឋមខ្ញុំបណ្ដាលសូមនមស្ការចំពោះគុណម្ចាស់គ្រប់អង្គដែលគង់នៅក្នុងអារាមវត្តខ្សាច់យើងនេះសូមចម្រើនពរដល់អស់លោកអាចារ្យគណៈកម្មការឧបាសកឧបាសិកាទាយកទាយិកានិងពុទ្ធបរិស័ទគ្រប់រូបទាំងអស់ដែលបានអញ្ជើញមកអំពីគេហដ្ឋានរៀងរៀងខ្លួនដែលជាចំណុះជើងវត្តខ្សាច់យើងនេះថ្ងៃនេះអស់លោកជាពុទ្ធបរិស័ទបានអញ្ជើញមកជួបជុំដើម្បីប្រពន្ធនៅកម្មវិធីបុណ្យកឋិនទានសាមគ្គីនៅក្នុងវត្តខ្សាច់ក្នុងឆ្នាំ2019នេះដែលអស់លោកទាំងអស់បាននឹកឃើញថានៅក្នុងឆ្នាំ2019នេះប្រសង់វត្តខ្សាច់ក៏បានចូលកាន់ព្រះវស្សាអស់ត្រៃមាស3ខែថ្ងៃនេះជាថ្ងៃ300ខែសុចអស់400ខែសុចពុទ្ធបរិស័ទទាំងអស់ក៏បានជ្រះថ្លាបង្កើតជាបុណ្យកឋិនទាននេះឡើងតាមទឹកចិត្តរបស់អស់លោកអស់លោកខ្លះក៏បានចូលជាត្រៃខ្លះក៏បានចូលជាបច្ច័យគ្រប់គ្នាទាំងអស់ដើម្បីមកកាន់ទីអារាមវត្តខ្សាច់នេះក្នុងកម្មវិធីនេះកាលពីវេលាម៉ោង3លោកអាចារ្យគណៈកម្មការក៏បានដឹកនាំពុទ្ធបរិស័ទដែលបានអញ្ជើញមកពីទិសទាំង4តាមបីមកជួបជុំគ្នានៅក្នុងទីវត្តនេះធ្វើបទនមស្ការរតនត្រ័យហើយនឹងក្រុងបលីដើម្បីសុំទឹកសុំដីទីកន្លែងសម្រាប់ប្រពកម្មវិធីបុណ្យកឋិនទានបន្ទាប់អំពីការក្រុងបលីបានចាប់សពគ្រប់រួចមកបានរដ្ឋនីនិមន្តព្រះសង្ឃដើម្បីស្វាគមន៍ព្រះធឿហើយការចម្រើនព្រះបរិត្តការចម្រើនព្រះបរិត្តនេះក៏បានចាប់សពគ្រប់រួចហើយនៅក្នុងកម្មវិធីទី3នេះទឹកចិត្តជ្រះថ្លារបស់អស់លោកចង់ស្ដាប់នៅវធទេសនាក៏បានរតនានិមន្តខ្ញុំកណាអាត្មាភាពដើម្បីសម្ដែងនៅវធទេសនាជាបដិការៈ
ការតបស្នងឆ្លងសទ្ធារបស់អស់លោកអំពីបុណ្យកឋិនទានខ្ញុំបណ្ដាអាត្មាភាពក៏បានទទួលនៅភារៈភ្នាក់ងារជាអ្នកសម្ដែងនៅវិធឿនទេសនានេះដែរប៉ុន្តែមុនលើកយកនៅធឿដើម្បីមកសម្ដែងចែកជូនដល់អស់លោកសូមធ្វើបទខន្តីអភ័យទោសអំពីសំណាក់អស់លោកញាតិញោមពុទ្ធបរិស័ទក្រែងការសម្ដែងនៅវិធឿទេសនានេះសម្ដែងទៅហើយក៏មានពាក្យលើលួសខ្វះខាតនៅបទបាទអក្ខរៈខ្ជុញជនាបល័យសេចក្តីអធិប្បាយស្រាយត្រង់កន្លែងណាមួយដោយពុំសមតាមទឹកចិត្តជ្រះថ្លារបស់អស់លោកក៏សូមអស់លោកញាតិញោមមេត្តាខន្តីនិងអធ្យាស្រ័យដល់អាត្មាភាពដែលជាអ្នកសម្ដែងនៅវធឿទេសនានៅក្នុងវេលាពេលនេះនឹងសូមចម្រើនពរនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំបកករណាសូមអភិវន្ទមន្ទន់កាយនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតមានពុទ្ធរតមួយធម្មរតមួយសង្ឃរតមួយដោយសេចក្តីគោរពតតនន្តរੰងធម្មੰទេសិសាមីដំណរតំពីបទនមស្ការនិងអរំភកថាដោយបទបែបជាការសង្ខេបបែបខ្លីនៃកិច្ចនមស្ការដែលអាត្មាភាពបានរៀបរាប់មកខាងដើមប៉ុណ្ណេះអាត្មានឹងសូមលើកយកធឿដើម្បីមកសម្ដែងចែកជូនដល់អស់លោកញាតិញោមដើម្បីនឹងបានស្ដាប់ជាលំដាប់បន្តទៅនេះធឿដែលត្រូវលើកយកមកសម្ដែងនៅក្នុងវេលាពេលនេះនឹងសម្ដែងឲ្យត្រូវទៅតាមកម្មវិធីបុណ្យដែលអស់លោកញាតិញោមពុទ្ធបរិស័ទកំពុងតែនាំគ្នាប្រពធ្វើបុណ្យដែលអស់លោកញាតិញោមប្រពធ្វើនៅក្នុងពេលនេះឲ្យឈ្មោះថាបុណ្យកឋិនទានសាមគ្គីនេះបុណ្យកឋិនទានសាមគ្គីធឿទេសនាដែលអាត្មានឹងត្រូវលើកយកមកសម្ដែងដើម្បីបកស្រាយចែកជូនដល់អស់លោកនេះគឺបកស្រាយអំពីពាក្យថាបុណ្យកឋិនទានសាមគ្គីដែរដើម្បីអស់លោកបានយល់ច្បាស់អំពីកម្មវិធីបុណ្យដែលអស់លោកកំពុងប្រពធ្វើនេះតែក្នុងធឿទេសនាដែលត្រូវលើកយកមកសម្ដែងពីបុណ្យកឋិនទានសាមគ្គីនេះតាមចំណុចនៃធឿដែលត្រូវសម្ដែងក៏មាន4ចំណុចចំណុចទី1អំពីថាពាក្យថាបុណ្យទី2កឋិនទី3ពាក្យថាទានទី4សាមគ្គីណែ
កាត់ជាសាប់នៃមកមាន4ចំណុចនៅក្នុងចំណុចទី4នេះអាត្មាសូមលើកមកអធិប្បាយម្ដងមួយអំពីចំណុចទី1ពីពាក្យថាបុណ្យមួយម៉ាត់ពាក្យថាបុណ្យនេះជាភាសាសំស្ក្រឹតបើភាសាបាលីនេះហៅថាបុញ្ញាប្រែមកជាខ្មែរថាបុណ្យឬការបំពេញទឹកចិត្តរបស់អស់លោកញាតិញោមពុទ្ធបរិស័ទដើម្បីអស់លោកញាតិញោមជ្រះថ្លាទាំង3លោកឲ្យឈ្មោះថាបុណ្យការជ្រះថ្លាទាំង3នេះទី1ជ្រះថ្លាដោយកាយទី2ជ្រះថ្លាដោយវាចាទី3ជ្រះថ្លាដោយចិត្តកាលណាបើជ្រះថ្លាទាំង3នេះទើបលោកឲ្យឈ្មោះថាបុណ្យចិត្តរបស់អស់លោកកើតជាបុណ្យដោយសារអំណាចនៃការជ្រះថ្លានេះការជ្រះថ្លាដោយកាយកាយរបស់អស់លោកខំចំណាយពេលវេលាដើម្បីជួយចាត់ចែងរៀបចំក្នុងកម្មវិធីបុណ្យដើម្បីស្ដាប់នៅវិធទេសនាដោយគោរពណែនេះជាកាយដែលជ្រះថ្លាស្អាតការជ្រះថ្លាទី2គេហៅថាវិជ័យវិជ័យនេះប្រែមកទៅពាក្យសម្ដីដែលជាវាចារបស់អស់លោកនៅពេលខណៈដែលអស់លោកស្ដាប់ធឿមានការស្ងៀមស្ងាត់តាំងចិត្តស្ដាប់ធឿដោយគោរពអត់មាននិយាយស្ដីពាក្យណាផ្សេងផ្សេងឡើយនៅកំពុងតែស្ដាប់ធឿនោះទី3ការជ្រះថ្លាទៅដោយចិត្តចិត្តរបស់អស់លោកខំសង្រូមដើម្បីនឹងស្ដាប់នៅវិធទេសនាផ្ដោតចិត្តចង់ស្ដាប់វិចង់ដឹងពាក្យថាបុណ្យនេះមានន័យដូចម្ដេចកើតឡើងមកពីណាបុណ្យនេះថាបុណ្យនេះកើតដោយកាយដោយវាចាដោយចិត្តទាំង3នឹងឯងបានលោកឲ្យឈ្មោះថាកើតឡើងជាបុណ្យព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់លោកទ្រង់សម្ដែងថាចុះហេតុដែលឲ្យកើតនៅបុណ្យនេះហេតុដែលកើតនៅបុណ្យកឋិននេះតើមានហេតុប្រមាណយ៉ាងថាដែលកើតនៅបុណ្យកើតឡើងនៅក្នុងថ្ងៃនេះគឺមាន3យ៉ាងហេតុទី1ពុទ្ធលោកសម្ដែងថាបក្សាតោបក្សាតោនេះប្រែមកថាទឹកចិត្តរបស់អស់លោកជ្រះថ្លាបានប្រកបធ្វើពិធីបុណ្យនេះទី2សង្វេគោសង្វេគោនេះបានន័យថាអស់លោកមានការសង្វេគតតស្លុតនឹងអាយុសង្ខាររបស់ខ្លួននឹកឃើញថាអាត្មាអញមិនដឹងជាថ្ងៃណាខែណាឆ្នាំណានឹងត្រូវបាត់បង់រូបរាងកាយពីលើលោកនេះចុះហើយបើរូបរាងកាយមាននៅជីវិតមាននៅហើយអាត្មាអញគូទៅធ្វើនៅសេចក្តីល្អគឺធ្វើបុណ្យនេះបានកើតឡើងជាកឋិននេះ
នេះសង្វេគទី2ទី3ទេសចរតាក៏មានសេចក្តីបរិសុទ្ធជ្រាថ្លាអត់មានសៅមងចំពាកចំពិននឹងអ្វីឡើយទឹកចិត្តរបស់អស់លោកញាតិញោមនេះគឺជ្រាថ្លាទេសចរតាគឺមានការជ្រាថ្លាលះបង់នៅទ្រព្យសម្បត្តិដើម្បីចំណាយធ្វើបុណ្យកប់ទុកនៅក្នុងពុទ្ធសាសនាព្រោះកាលអស់លោកញាតិញោមដើម្បីប្រាថ្នាយកជាបុណ្យនេះគោលបំណងរបស់អស់លោកញាតិញោមគឺមានគោលបំណង2បំណងទី1ចង់បានបុណ្យក្នុងបច្ចុប្បន្នណែបំណងទី2ចង់បានបុណ្យទៅបរលោកខាងមុខចុះបុណ្យដែលកើតឡើងនៅក្នុងបច្ចុប្បន្ននេះតើមានអ្វីខ្លះបុណ្យដែលកើតនៅក្នុងបច្ចុប្បន្ននេះគឺមាន2មាន2ដែរទី1បុណ្យកើតឡើងក្នុងខ្លួនទី2បុណ្យកើតឡើងក្រៅខ្លួនបុណ្យដែលកើតឡើងក្នុងខ្លួនគឺដោយអំណាចនៃការស្ដាប់ពធាទេសនាដែលបានមកប្រពៃពិធីបុណ្យនេះក៏បានចេះចាំនៅគាថាដែលធម្មកថាបានសម្ដែងចេញទៅអស់លោកក៏បានចេះបានចាំបានយល់អំពីកម្មវិធីបុណ្យនេះនេះគេហៅថាបុណ្យក្នុងខ្លួនបុណ្យដែលកើតឡើងក្រៅខ្លួនគឺសមិទ្ធផលដែលអស់លោកខំលះបង់នៅថវិកាដើម្បីមកចូលរួមក្នុងកម្មវិធីបុណ្យប្រគេនដល់សង្ឃសង្ឃក៏បានចាត់ចែងដើម្បីរៀបចំជាសនាសនៈទានអ្វីមួយក្តីដើម្បីបានឃើញទានភ្នែកណែទានភ្នែកដែលខ្លួនមានជីវិតរស់នៅអាចមើលឃើញអានេះគេហៅថាបុណ្យបច្ចុប្បន្នណែជោគបុណ្យមួយទៀតបុណ្យទៅទៅខាងមុខនោះតើបុណ្យយ៉ាងម៉េចតើបុណ្យទៅទៅខាងមុខនេះដើម្បីអស់ណែបែកកាយរំលាយខន្ធទៅកាន់លោកមុខដើម្បីឲ្យអំណាចបុណ្យនេះជួយទ្រទ្រង់ដើម្បីឲ្យអស់លោកបានទៅកើតទី1ទៅកើតជាមនុស្សមានទ្រព្យសម្បត្តិច្រើនទី2ទៅកើតជាទេវតាទី3ទៅកើតជាព្រំណែនេះបនប្រាថ្នានៅទៅខាងមុខគឺប្រាថ្នានៅក្នុងផ្លូវ3នឹងឯងដែលអស់លោកប្រាថ្នាចង់បានជានាមគ្នាដើម្បីរៀបចំធ្វើពិធីបនដោយសារទេសចរតាគឺមានទឹកចិត្តជ្រាថ្លាដើម្បីកើតឡើងជាបនណែកើតឡើងជាបននៅក្នុងថ្ងៃនេះបានព្រះពុទ្ធបរមគ្រូជាម្ចាស់លោកសម្ដែងថាកាលណាបើអស់លោកញាតិញោមទេសចរតាមានសេចក្តីបរិសុទ្ធជ្រះថ្លាស្អាតហើយនាមគ្នាប្រពធ្វើនឹងបានទទួលអានិសង្ឃ5យ៉ាងព្រោះពាក្យថាអានិសង្ឃនេះប្រែមកថាការសន្សំចុះសន្សំណាអ្វីថាបើយើងធ្វើបុណ្យគឺសន្សំនៅបុណ្យអ្នកសន្សំនៅបុណ្យដើម្បីទុកអានិសង្ឃ5យ៉ាងនោះគឺមានអ្វីខ្លះអានិសង្ឃ5យ៉ាងចំពោះបុណ្យដែលអស់លោកបានធ្វើនេះ
ទី1ទិខបញ្ញាវសារតោនេះអានិសង្ឃទី1ដល់ពេលណាយើងបានធ្វើបុណ្យបានស្ដាប់ធឿដល់ជាតិខាងមុខបានកើតជាមនុស្សបានមានបញ្ញាច្រើនទី2សុរូបតាបានកើតជាមនុស្សមានរូបល្អទី3សុវណ្ណតាបានកើតជាមនុស្សមានពួរសម្បល់ល្អទី4សុសន្ធានាបានកើតជាមនុស្សមានត្រង់ត្រីលក្ខណៈគ្រប់គ្រាន់ទាំងអស់អវិជ្ជាដៃជើងគ្រប់គ្រាន់ទាំងអស់អត់មានខ្វះទេតែបើសិនយើងខ្វះបុណ្យមិនត្រូវខ្វះនៃអវិជ្ជាដៃជើងនោះព្រះអស់លោកដឹងស្រាប់ឲ្យមើលមនុស្សយើងកើតមកខ្លះកំបុតជើងខ្លះកំបុតដៃខ្វះកំបុតជីកខ្វះភ្នែកឆែបមុខឆែបមាត់ហេតុមកពីអ្វីថាមកពីការខ្វះនៃបុណ្យតែដល់ពេលណាបុណ្យដែលយើងសន្សំកើតឡើងទុកនៅក្នុងចិត្តរបស់ពញ្ញាដែលបានពេញបរិបូរហើយសុសន្ធានាបានកើតជាមនុស្សមានបុណ្យគ្រប់គ្រាន់ទាំងអស់អត់មានការខ្វះអ្វីណែនេះអានិសង្ឃទី4អានិសង្ឃប្រាក់បុណ្យទី5រាជកវតីនឹងហោតិព្រះសម្មាសម្ពុទ្ធព្រះមគ្រូជាម្ចាស់លោកទ្រង់ថានាកធ្វើបុណ្យនឹងបានទៅកើតជាស្ដេចចក្រនៅជាតិណាមួយមិនខានណែថាទៅកើតជាស្ដេចចក្រនេះការគ្រប់គ្រងរាវ័យណែដូចជាស្ដេចផែនដីលោកគ្រប់គ្រងនៅអវ័យទី1ការគ្រប់គ្រងនៅរាជទ្រព្យគឺទ្រព្យសម្បត្តិនៅទ្រព្យសម្បត្តិនេះបានមកពីណាថាបានមកពីកាលយើងនៅជារាជបានធ្វើបុណ្យដើម្បីសំទ្រព្យមួយឆ្នាំបន្តិចមួយឆ្នាំបន្តិចទៅដល់ពេលណាគ្រប់7ជាតិទ្រព្យសម្បត្តិនោះក៏បានច្រើនទី2គ្រប់គ្រងវជានរាវិជានារីដែលបានធ្វើបុណ្យជួបជុំនឹងយើងដល់ពេលណាបុណ្យយើងច្រើនបានឡើងកើតជាស្ដេចគ្រប់គ្រងនៅវិជានារីដែលបានចូលរួមចំណែកបុណ្យជាមួយនឹងយើងនៅនេះអានិសង្ឃទី5លោកសម្ដែងរាជកវតិនឹងហោតិនឹងបានទៅកើតជាស្ដេចចក្រពត្តិនៅក្នុងជាតិណាមួយមិនខានណែរបស់មនុស្សគឺមាន7ជាតិណែទី1ឯកៈ2ជីមានពូជកំណើតតែមួយជាតិណែទី2កោលង្កកោលៈចេញពីតកូលមួយទៅកាន់តកូលមួយយើងចេញពីតកូលនេះដល់ពេលណាបានធ្វើបុណ្យច្រើនជាតិក្រោយទៅកាន់តកូលពងពោះអានេះគេហៅថាចេញពីតកូលមួយទៅកាន់តកូលមួយនឹងទី2ទី3ចតុខតង្គបរមៈប្រែមកថាមានជាតិ7ជាយ៉ាងក្រៃលែងគឺមានតែ7ជាតិទេនឹងបានកើតជាស្ដេចណែសម្រាប់មនុស្សយើងទៅខាងលើបានកើតជាស្ដេចណែប្រោឆ្នាក់ត្រឹមមនុស្សអស់ត្រឹមស្ដេចណែតើកើតស្ដេចអីអស់មនុស្សណែ
អានេះសម្រាប់នៃឋានៈជាមនុស្សអ្នកដែលបានធ្វើបុណ្យដើម្បីបានទៅកើតជាស្ដេចចក្រនេះអានិសង្ឃទី5ដែលព្រះសម្មាសម្ពុទ្ធលោកទ្រង់សម្ដែងប្រោបអំពីបុគ្គលដែលជាអ្នកបានធ្វើបុណ្យនឹងបានទៅកាន់តកូលពងពោះតកូលជាស្ដេចចក្រណែដោយសារអំណាចគ្រប់7ជាតិនោះព្រោះនេះចំណុចទី1ដែលពាក្យថាបុណ្យដែលអាត្មាលើកមកបកស្រាយចែកជូនដល់អស់លោកនៅក្នុងការសម្ដែងពធឿនេះនៃទី2កឋិនបលីលោកសម្ដែងថាកឋិនៈប្រែមកថាការចងឬការអោបស្ទប់ដើម្បីក្រៀបនៅគុណធឿនៅកុសលធឿបានលោកប្រៀបដូចជាស្នឹងដែលបោះជាបសម្រាប់នៃកុសលធឿដែលញ៉ាំងទឹកចិត្តជ្រាបថ្លាដើម្បីបានកើតឡើងកថាទានដែលកើតឡើងនៅក្នុងទឹកចិត្តរបស់អស់លោកជាពុទ្ធបរិស័ទសប្បុរសជនដែលបានប្រកបធ្វើទៅតាមនៃរបស់នឹងវត្ថុដែលផ្លែកគឺមាន5ណែព្រះសម្មាសម្ពុទ្ធលោកសម្ដែងថារបស់ដែលផ្លែកគឺមាន5ទី1គឺផ្លែកដោយកាលទី2ផ្លែកដោយវត្ថុទី3ផ្លែកដោយអំពើទី4ផ្លែកដោយបដិគ្គាអកទី5ផ្លែកដោយអានិសង្ឃវត្ថុដែលត្រូវធ្វើនៅក្នុងកឋិនទាននេះដែលផ្លែកនេះគឺមាន5យ៉ាងចុះផ្លែកដោយកាលនោះតើមានន័យដូចម្ដេចផ្លែកដោយវត្ថុមានន័យដូចម្ដេចផ្លែកដោយអំពើមានន័យដូចម្ដេចផ្លែកដោយបដិគ្គាអកមានន័យដូចម្ដេចផ្លែកដោយអានិសង្ឃនោះមានន័យដូចម្ដេចណែផ្លែកដោយកាលគឺមានកាលកំណត់កាលកំណត់នៃកឋិនទាននេះគឺមានកាលកំណត់តែ29ថ្ងៃទេនេះថ្ងៃដែលធ្វើកឋិនទានថ្ងៃធ្វើបានតែ29ថ្ងៃទេខែធ្វើបានតែ2ខែទេធ្វើបាន2ខែនេះគឺធ្វើនៅក្នុងខែអាសត់នេះបាន14ថ្ងៃធ្វើនៅក្នុងខែកដឹកបាន15ថ្ងៃមានខែអាសត់មួយខែកដឹកមួយតបោកបញ្ចូលខែទាំងពីរនេះបើគិតជាថ្ងៃបាន29ថ្ងៃចុះហើយដែលផ្លែកដោយកាលនេះគឺមានកាលកំណត់តែ29ថ្ងៃដែលត្រូវធ្វើកឋិនទានតែត្រូវធ្វើជាកឋិនទានមាន29ថ្ងៃព្រោះនេះជាផ្លែកដោយកាលទី1ផ្លែកទី2ផ្លែកដោយវត្ថុវត្ថុដែលត្រូវធ្វើកឋិនទាននេះត
តើមានវត្ថុអ្វីខ្លះដែលកើតឡើងជាកឋិនទានហើយវត្ថុនោះមានប្រមាណយ៉ាងថាដែលកើតឡើងនៅក្នុងកឋិនទានគឺមាន3គេហៅថាត្រៃ3ត្រៃ3ហ្នឹងទី1ស្បង់ទី2ចពោទី3សង្កដីបូកបញ្ចូលទាំង3នេះមកបានគេហៅថាត្រៃនេះព្រោះមាន3នេះឯងមានវត្ថុ3យ៉ាងនេះឯងតែត្រៃទាំង3នេះសោតណែត្រៃទាំង3នេះសោតក៏លោកឲ្យកាត់ដើម្បីឲ្យដាច់ជាកំសែងនេះជាកំណាត់តូចតូចណែកាត់ជាកំសែងកាត់ជាកំណាត់តូចតូចដើម្បីងាយនឹងស្រួលភិក្ខុដើម្បីប្រើប្រាស់កាត់ជាកន្សែងតូចកាត់ដូចម្ដេចណែថាការកាត់ជាកន្សែងតូចនិងកន្សែងធំណែកន្សែងតូចគេហៅថាកុសិអដ្ឋកុសិមន្ទលិយឬអដ្ឋមន្ទលិយនៃកន្សែងនោះដើម្បីកាត់ឲ្យដាច់បានយកមកដេដើម្បីធ្វើជាអង្គធិនទានបានកើតឡើងព្រោះនេះគេហៅថាផ្លែកដោយវត្ថុទី3កឋិនផ្លែកដោយអំពើផ្លែកដោយអំពើនេះព្រោះកឋិនទានអត់មានចេះតែធ្វើទេណែអត់មានចេះតែធ្វើតាមចិត្តដែលចង់ធ្វើទេការធ្វើដោយអំពើនេះគឺទាល់តែធ្វើមានលក្ខណៈត្រឹមត្រូវត្រូវកាត់ជាកន្សែងតូចកន្សែងធំដើម្បីដាច់ឲ្យដេកជឿបឲ្យត្រូវហើយប្រសង់នៅសោតលោកអ្នកក្រាលក្រោងដែលតែមានការក្រាលក្រោងដើម្បីដកពន្ធុចាស់អតិស្ថានពន្ធុថ្មីយកត្រៃណាមួយដើម្បីមកក្រាលក្រោងណែចង់យកស្បង់ក៏ក្រាលក្រោងស្បង់ទៅចង់យកជីពោក្រាលក្រោងជីពោទៅចង់យកសង្កដីក្រាលក្រោងសង្កដីទៅដើម្បីលោកយកមកអតិថានក្រាលក្រោងទៅណែនេះតែយកមកក្រាលក្រោងណាបានឡើងទៅជាកឋិនតតែបើសិនជាបានក្រាលក្រោងអត់បានឡើងជាកឋិនទេអត់មែនតែធ្វើតាមតម្ពើចិត្តគឺគេវាប្រគិនសង់រួចហើយក៏ទុកចោលមិនក្រាលក្រោងអុយនឹកឃើញចិត្តថាមិនចង់ធ្វើអញ្ចឹងក្រាលក្រោងអត់ឡើងទេដរាបណាដែលឡើងជាកឋិនទានតែមានការក្រាលក្រោងដើម្បីបានត្រឹមត្រូវនេះគេហៅថាផ្លែកដោយអំពើផ្លែកទី4ដោយបដិគិអកៈបដិគិអកៈនេះប្រែមកធនៈទទួលអ្នកដែលទទួលកឋិនតែតែភិក្ខុភិក្ខុនោះទីតែលភិក្ខុនោះបានកាន់ព្រះវសាគ្រប់3ខែ
មិនមានការដាច់វាសារក្សានៅការចូលវាសានេះគ្រប់3ខែបានទទួលអានទទួលកឋិនបានណាទទួលកឋិននេះបានបើសិនជាវិខនោះចាំវាសាហើយធ្វើឲ្យដាច់វាសាហើយមិនបានកាន់គ្រប់3ខែនឹងទេអត់ទទួលកឋិនទានបានទេណាញាតញោមធ្វើភិក្ខុទទួលអត់បានអនុសង្ឃញាតញោមធ្វើក៏អនុសង្ឃអត់ឡើងជាកឋិនទាននឹងដែរការដែលឡើងជាកឋិនទានទាំងភិក្ខុបានគង់ចាំព្រះវស្សាគ្រប់3ខែមិនមានការដាច់ដល់ពេលណាភិក្ខុអង្គណាមួយដែលកាន់វស្សាបានគ្រប់3ខែហើយញាតញោមបានធ្វើកឋិនទានភិក្ខុអង្គនោះនឹងត្រូវបានទទួលនៅអានិសង្ឃ5យ៉ាងនេះចំណែកអ្នកទទួលបលិគិអកៈប្រែមកធនៈទទួលបលិគិអនិកនេះប្រែមកធនៈឲ្យជាអ្នកណាអ្នកទទួលអ្នកណាអ្នកឲ្យអ្នកដែលទទួលបានដល់អ្នកបុស្សជាភិក្ខុអ្នកដែលឲ្យបានដល់ទាយកទាយិកាពុទ្ធបរិស័ទហេតុអ្វីបានជាពុទ្ធបរិស័ទដើម្បីធ្វើកឋិនប្រគេនដល់ភិក្ខុសង្ឃនិងគង់ចាំព្រះវស្សាជាការសម្រាលដល់ពុភិក្ខុដែលប្រើប្រាស់នៅក្នុងត្រៃ3នេះដល់ពេលណាញាតញោមបានធ្វើកឋិនទានហើយលោកនឹងបានទទួលអានិសង្ឃ5យ៉ាងអានិសង្ឃទី1អនាមនិចារោភិក្ខុបានទទួលកឋិនទានហើយត្រាច់តណាអត់ពិបាកលាភិក្ខុផងគ្នាក៏អត់មានត្រូវទោសទី2អសមាទាននិចារោភិក្ខុនិមន្តទៅណាអត់ពិបាកយកត្រៃចីវរទៅគ្រប់ប្រដាប់ទេទី3គណៈភោជនាំងណាភិក្ខុអាចនិមន្តឆាន់ចង្ហាន់ដែលទាយកទាយិកាគេនិមន្តចំឈ្មោះបានទី3យាវតតចីវរង្គទុកដាក់អត្រៃចីវរត្រៃជីវអត់បបាក់វិកັບអត់បាក់អតិថានក៏អត់មានត្រូវទោសអ្វីដែរទី5យាវតិជ័យវរង្សសោនិសង្វិសតិអានិសង្ឃ5នេះនឹងអាចធ្វើឲ្យភិក្ខុបានទទួលហើយនឹងបានអានិសង្ឃ5យ៉ាងបានសម្រាលនៅខ្លួនរបស់ភិក្ខុដល់ពេលណាភិក្ខុដែលបានស្រាលខ្លួនដោយសារអំណាចការទទួលនៅកឋិនទានហើយបានសេចក្តីសុខហើយសុខនេះបានមកពីណាថាបានមកពីទាយកទាយិកាដែលបានធ្វើដើម្បីភិក្ខុបានទទួលនៅសេចក្តីសុខចុះបើសេចក្តីសុខកើតឡើងដល់ភិក្ខុហើយតើសេចក្តីសុខនេះនឹងត្រឡប់ទៅណាវិញថាទៅកាន់អ្នកម្ចាស់ដើមទានទៅកាន់ទាយកទាយិកាទៅវិញបានជាពុទ្ធបរមគ្រូជាម្ចាស់
លោកទ្រង់សម្ដែងយភាសិតថាសុខៈសទាតាមេធាវីសុខังសោអតិគីចន្តិប្រែមកថាជន់អ្នកណាមួយបានឲ្យសេចក្តីសុខស្រួលដល់អ្នកដទៃសេចក្តីសុខស្រួលនេះនឹងត្រឡប់ទៅកាន់ខ្លួនវិញចុះហើយញាតិញោមបានឲ្យសេចក្តីសុខដល់វិខុសឲ្យសេចក្តីសុខនេះនឹងកាន់ត្រឡប់ទៅលើខ្លួនញាតិញោមនឹងវិញនេះអានិសង5សម្រាប់បដិគីអកចុះបដិគីអនាដែលអ្នកធ្វើនៃកឋិនទាននេះត្រូវបានទទួលអានិសង្សប្រមាណដែរថាបានអានិសង្ស5ដូចគ្នាទី1ណែមនុស្សល្អតែងគប់រោគពុសបរោះណែពុសបរោះតែងសែបគប់រោគទី2កិត្តិយសណែកិត្តិយសគេឈ្មោះល្បីគ្រប់ទិសទាំង4នេះទី2ទី3កាលណាអស់លោកចូលទៅកាន់ចំណោមណាតែងតែមានសេចក្តីឃ្លៀវខ្លាណែមានសេចក្តីឃ្លៀវខ្លាអ្នកអង្សងទី3អោទី1មនុស្សល្អតែងគប់រោគទី2កិត្តិយសណែគេឈ្មោះល្បីល្បាញគ្រប់ទិសទាំង4ទី4ចូលទៅកាន់ចំណោមណាមានសេចក្តីក្លាហានអានិសង្សទី5លុះទំលាយខណ្ឌទៅបានទៅកាន់សុគតិភពព្រោះនេះអានិសង្សនេះដែលបានធ្វើបានប្រគេននៃកឋិនទានដល់វិខុសង្ឃដែលបានបួសនៅក្នុងពុទ្ធសាសនានឹងបានទទួលអានិសង្ស5យ៉ាងនឹងឯងចំណែកអានិសង្សរបស់ទាយកទាយិកាដែលបានធ្វើព្រោះនេះ2ចំណុចទី2នៅក្នុងធឿទេសនាអំពីពាក្យថាកឋិនណាពាក្យថាកឋិនប្រមាត់ចំណុចទី3ពាក្យថាទៀនទៀនអ្នកប្រែមកសការឲ្យដូចជាអស់លោកញាតញោមបានលាបងត្រៀមសម្បត្តិដើម្បីមកធ្វើទៀនចំពោះវិខុសង្ឃដែលបានគង់ចាំព្រះវសាការលាបងនៅមជ្ឈិរិយសេចក្តីកំណាញ់ពីខ្លួនប្រគេនដល់វិខុសង្ឃជាបុណ្យកុសលសម្រាប់បច្ចុប្បន្នក៏ដូចទៅអនាគតដែលលោកឲ្យឈ្មោះសទានគឺការឲ្យព្រោះនេះចំណុចទី3ពាក្យសទាននេះទី4សាមគ្គីសាមគ្គីនេះប្រែមកថាការរួបរមការរួបរមការប្រមូលដើម្បីបញ្ចូលបានជោគជុំបានលោកឲ្យឈ្មោះថាសាមគ្គីនេះសាមគ្គីសាមគ្គីណាំងសាមគ្គីនាំមកនៅសេចក្តីសុខសាមគ្គីនាំមកនៅសេចក្តីចម្រើនចុះសេចក្តីសុខដែលកើតឡើងនេះសុខដល់អ្វីថាសុខដោយបុណ្យ
បុណ្យដែលកើតឡើងនៅក្នុងថ្ងៃនេះដោយការសាមគ្គីគ្នាបានកើតជាបុណ្យបានកើតឡើងជាបុណ្យនេះមកអំពីការសាមគ្គីនឹងឯងតែបើសិនជាបែកបាក់សាមគ្គីក៏អត់បានសេចក្តីសុខផងដែរបើនៅសេចក្តីសុខដែលកើតឡើងមកពីខាងដើមពាក្យថាសាមគ្គីមួយម៉ាត់ដែលអាចកើតឡើងជាបុណ្យកឋិនទាននៅក្នុងថ្ងៃនេះនេះបុត្របលស័តជាទីចិត្តទីឆ្ងាយដើម្បីចូលរួមបង្កើតនៅក្នុងកម្មវិធីបុណ្យកឋិនទាននេះនៅក្នុងចំណុចទី4អំពីពាក្យថាសាមគ្គីនេះពាក្យថាសាមគ្គីខាងចុងដល់ពេលណាបញ្ចូលមកគេហៅថាបុណ្យកឋិនទានសាមគ្គីនេះបូកបញ្ចូលគ្នាមកមាន4ចំណុចដែលអាត្មាភាពបានលើកមកដើម្បីអធិប្បាយបកស្រាយនៅក្នុងចំណុចទាំង4នេះក៏ល្មមសំកាលវេលានឹងបញ្ចប់នៅធឿទេសនានេះតែប៉ុណ្ណេះមុននឹងបញ្ចប់នេះសូមប្រគេនពរដល់ព្រះករុណាគ្រប់ព្រះអង្គនឹងសូមជូនពរដល់លោកតាលោកយាយញាតិញោមពុទ្ធបរិស័ទគ្រប់រូបដែលបានអញ្ជើញមកពីទីជិតទីឆ្ងាយដើម្បីមកចូលរួមនៅក្នុងកម្មវិធីបុណ្យកឋិនទានសាមគ្គីនៅក្នុងវត្តខ្សាច់ភូមិយាងឃុំសីលោកស្រុកជីក្រែងខេត្តសៀមរាបនៅក្នុងថ្ងៃនេះដែលអស់លោកបានស្ដាប់នៅវធទេសនានេះក៏ល្មមសំកាលវេលានឹងបញ្ចប់មុននឹងបញ្ចប់នេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្ដីក្នុងឆ្នាំ2019នេះសូមឲ្យអស់លោកញាតិញោមពុទ្ធបរិស័ទទាំងអស់បានសំប្រកបជោគវទានៅសេចក្តីសុខនិងសេចក្តីចម្រើនរួចផុតចាកទុក្ខគ្រប់គ្នាប្រាថ្នាអ្វីមួយក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាយ៉ាងសង្ឃទេនសមេត្តាធឿទេសនាដែលអាត្មាភាពបានសម្ដែងមកដោយក្លីបញ្ញេសមតាសនមត្តចប់ដោយក្លីអេវ៉ាំងដោយអង្គនៅគ្រោះឲ្យយើងខ្ញុំស្ដាប់យ៉ាងពីរួងដោយធោសពបរោះស្រោចច្រងសัตว์យើងខ្ញុំហឹកមកពិចារណាងើយធ្វើអ្នកមង្សកាដោះវិញបាត់កើតចាំងឈឺស្លាប់
្លូវប្រតិបត្តិព្រះធម្មមីព្រះធម៌ទេសនាបំភ្លឺផ្លូវហើយឲ្យសត្វដើរទៅត្រង់មាគីសម្រាប់និងពៀនគ្មានទុកខាតាមមិនឈមមកមី5 3សូមប្រកេនពោព្រះជន្មាយុងអើយសុខភាពបរិបោមានទុកភ័យបន្តទេធវិញនៃដល់ជួនប្រងស្រីតតៃអកសោមអនុមោទនីសូមអនុមោទនាទទួលយកមាគផលដែលខំត្រង់ត្រាប់ស្ដាប់ព្រះធម៌ទេសនាក្នុងគ្រានេះសូមអនុមោទនាសូមអរព្រគុណនិងអរគុណលោកយាយលោកតា